ลูกในนิ่งกันยาเจตีเมตรัยในปีนี้มกจุกยมหนึ่งปวดเมียนสลับปะหนึ่งกำสันตามปัดมูลละเฮดในซอตุบลีวาทีน้ามันต้นรีบกาตัวอายุชิดสายสับฉน้ำกระไดบาเกิดจับตังปีโจลประโลกนงบิดสายสลับปะออกหรือเปลชิดมาเพชรน้ำมึงนี้ดาราจำเรียงโกนกัดชันลีวาทีน้าเติบบ้านสลับปะข้อสลับปะการณีจำนวนคร้อยจัดตกท่าเฉลี่ยจะบ้องมวยรูปได้ปูปิ้งเติบดอยเตี๊บกระซอลนงบิดสายสลับปะដែលអាចក្តោបប្រជាប្រិយភាពដូចដើមលើពីនេះទៅទៀតកើតត្រឹមថ្ងៃទី19ខែមករាឆ្នាំ2021នេះលីវ៉ាធីណាមានអាយុ36ឆ្នាំហើយប៉ុន្តែតារាស្រីទូចល្អិតសាច់សខ្ចីរូបនេះនៅតែអាចរក្សាសម្រស់របស់ខ្លួនឲ្យនៅតែស្រស់ស្អាតសច្ចំនិងក្មេងជាងវ័យទៀតផងទន្ទឹមនឹងគ្នានោះមកដល់វ័យ40ឆ្នាំនេះម្ចាស់បតស្ដាយមិនបានឆ្លើយពាក្យថាស្នេហ៍រូបនេះហាក់មិនទាន់មានតម្រុយរៀបការនៅឡើយស្របពេលដែលមិត្តភក្តិសិល្បៈការនីស្រកខ្លួនដែលមានដូចជាអ្នកនាងចិនសេរីយ៉ាអ្នកនាងសុគន្ធនិសាអ្នកនាងអោសុគន្ធកញ្ញានិងអ្នកនាងយុធរដ្ឋាបានរៀបការនិងមានកូនរៀងៗខ្លួនអស់ទៅហើយនោះយ៉ាងណាមិញការពិតនៃមូលហេតុដែលធ្វើឲ្យកញ្ញាលីអេវ៉ាធីណាបានទម្លាយប្រាប់មកកាន់យើងខ្ញុំនៅថ្ងៃកំណើតគម្រប់36ឆ្នាំថានាងមូលហេតុយ៉ាងគត់ដែលធ្វើឲ្យនាងមិនគិតនិងមិនទាន់សម្រេចចិត្តមានស្នេហាជ្រើសរើសយកបុរសណាម្នាក់ជាគូចាប់ដៃគ្នាចូលរឿងជ័យនោះទេលីអេវ៉ាធីណាបានបញ្ជាក់ថាមកទល់ពេលនេះនាងកំពុងតែយកពេលវេលានិងបេះដូងរបស់ខ្លួនពីពួកនិងរបររកស៊ីមុខចំនួនជាច្រើននៅក្នុងដៃម្យ៉ាងគាត់ពោលគឺរឿងស្នេហាទុកមួយឡែកសិនហើយក្នុងនោះដែរទោះជាមិនទាន់បញ្ជាក់ថាតើពេលណាសម្រេចចិត្តដកឃ្លាពីការរបររកស៊ីក៏ពិតមែនប៉ុន្តែកញ្ញាលីអ៊ីវ៉ាធីណាបច្ចុប្បន្ននាងកំពុងរីករាយយ៉ាងខ្លាំងក្នុងការបង្កើតមុខចំនួនជាច្រើនដោយពេលកន្លងទៅនាងបានបើកអាហារដ្ឋានមួយមកទៅហើយដោយមានឈ្មោះថាលីធីងដឹមសាំងហុងកុងសុបមីលៀនផ្សិតបន្ទាប់មកកញ្ញាលីអេវ៉ាធីណាក៏បានបង្កើតមុខចំនួនតាមអនឡាញតាមរយៈការលក់ដូរផលិតផលថែរក្សាសម្រស់បន្ថែមពីនោះនៅដើមឆ្នាំ2021កញ្ញាលីអេវ៉ាធីណាបានបន្ថែមការនាំចូលផលិតផលខែសម្រោះផ្ដាច់មុខពីទីក្រុងសៀងហៃប្រទេសចិននិងបើកនៅហាងថែរក្សាសម្រោះទៀតផងរលពាក្យពេចដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា